គ្រូពេទ្យគឺជាបុគ្គលគំរូដែលត្រូវអនុវត្តការលាងដៃញឹកញាប់បំផុតមុននិងក្រោយព្យាបាលអ្នកជំងឺលោកសាស្ត្រាចារ្យធីក្រុយរដ្ឋលេខាធិការក្រសួងសុខាភិបាលបានសង្កត់ធ្ងន់ដល់សិស្សនិស្សិតនៅតាមគ្រឹះស្ថានបណ្ដុះបណ្ដាលផ្នែកសុខាភិបាលនិងគ្រូពេទ្យដែលកំពុងអនុវត្តកិច្ចការរបស់ខ្លួនប្រមាណ370នាក់ឲ្យគប្បីមានអនាម័យដៃយ៉ាងញឹកញាប់បំផុតមុននិងក្រោយព្យាបាលអ្នកជំងឺជាមួយនឹងការបង្កើននូវគុណភាពនៃសេវានិងទប់ស្កាត់ការរាតត្បាតជំងឺឆ្លងផ្សេងៗដែលបច្ចុប្បន្នមានជំងឺថ្មីថ្មីដែលកំពុងតែគំរាមកំហែងអាយុជីវិតគ្រប់ពេលវេលានៅពេទ្យទៀតមានរោគទាំងឡាយនៅក្នុងពេលដែលអ្នកជំងឺម្នាក់ទទួលមានរោគលោកពេទ្យទាំងអស់រាប់តាំងពីឈ្មោះតាំងពីនៅបឋមតាំងពីគ្រូពេទ្យអាចប៉ះពាល់បន្ទាប់ពីប៉ះពាល់ហើយមិនបានលាងដៃត្រឹមត្រូវសម្បត្តិឲ្យសម្បូរឲ្យទឹកឲ្យបានស្អាតបាទលោកប៉ះអ្នកជំងឺម្នាក់ទៀតដែលអត់មានរោគសោះឧទាហរណ៍ថាគាត់គ្រោះថ្នាក់ចរាចរណ៍មកដល់ពីថ្ងៃអត់តន់មានរោគអីទេគាត់ថាខ្ជិចខ្ជើញគេអីហ្នឹងហើយតែកណ្ដាលលោកប៉ះគាត់ឆ្លងមានរោគជំងឺមួយទៀតទៅជំងឺពីរហើយអាមួយហ្នឹងមានរោគខ្លះនៅតាមទីពេទ្យកាចមែនតើគឺមានរោគជើងឆើតនៅតាមទីពេទ្យហ្មងដែលធ្លាប់តពន់ដែលស្បស្មជាមួយឆ្នាំផ្សាសច្រើនហើយនៅក្នុងការប្រើប្រាស់គាត់ដឹងថាអាហ្នឹងមកដល់ទៅទុកមិនមកទុកមិនហើយមានរោគធន់ហ្នឹងអាចបង្កគ្រោះថ្នាក់ដល់ជីវិតច្រើនមែនតើអញ្ចឹងខ្ញុំក៏រៀបរាប់ជូនអស់លោកជ្រាបអំពីការងារតពន់ជាមួយការចម្លងមានរោគពិសេសជំងឺដែលបង្កដោយមេរោគដែលមាននៅក្នុងពេលដែលយើងរស់នៅធម្មតាពិសេសនៅពេលដែលគ្រូពេទ្យខ្វះការធ្វើកិច្ចការរបស់ខ្លួនត្រឹមទៅសុបុលយើងមើលឃើញថាគ្រោះថ្នាក់អាចបង្កឡើងគ្រប់ពេលវេលាទាំងអស់អញ្ចឹងយើងមើលឡើងវិញថាការធ្វើអនាម័យដៃគឺជារឿងដែលត្រឹមត្រូវបំផុតចាំបាច់បំផុតត្រូវតែធ្វើ